សត្វក្ងោកដងទឹកហ្នឹងនេះញោមនេះឃើញហ៎អើអត់អស់ក្លែងដោះឆ្នាំនេះនេះស្រួលដែរចុះជីទូកបែបសត្វអូបាច់ចូលទៅមកមកតិចអស់វាជប់នៅព្រិចលឹកបេះស្លឹកវាដល់បកចេញនោះខ្លួននោះក្តោបមួយឡើងក្តោបមួយទីមកនេះតិចនឹងវល់អូជួយនំទឹកទៅនំទឹកឲ្យព្រិចចាក់ចុះនំទៅដកយ៉ាប់នឹងដល់ជើងទីស្រួលម្យ៉ាងតែនោះនេះខ្លួននោះក្តោបមួយតែក្រែងនេះជិះផ្លូវគេឧស្សាហ៍បេះដែរមិនដល់ដោះហ្នឹងដោះជាងយើងនៅក្នុងខំជូទៅនឹងងាប់ចូលចង់ក្រោយរត់ទៅមួយជើងស្ទើរតែមិនចង់បានចង់ខកប្រានអីគេហ្នឹងអូនោះអូដោះតាមព្រិចទៅនេះនេះឡើងខ្លះណាវាដោះតាមព្រិចហ្នឹងនេះច្រើនក៏ព្រិចក្បាច់ក្បាច់ចេះអីចេះគេច្រើនដោះតាមព្រិចដែរតែក្រានរបៀបមួយមួយវាមិនផងមកតាមវាលមកដប់អីមកទួលអីហ្នឹងនេះលួយអស់លីងនេះនេះនោះទៅនោះដល់ផ្សិតនោះគេដល់ផ្សិតនោះនេះសសនេះមួយជើងទុកផុសជាមលឹកបង្ហាញសម្រស់យ៉ាងសង្ហាពងវាមើលយកបេះច្រឡំមើលតែពុលតែតាំងនេះមានគេធ្វើគោក្បីគេមកបេះនោះតែមានដោះស្នំទៅទួលទួលទៅវាដោះតែនេះវាទួលភ្លៀងមកមុំវាអត់ទឹកអត់ដក់នេះអត់ទេច្រឡំឃើញលួយ
នេះនេះអាវាផ្សិតងោកអាមែនអត់ហ្នឹងហើយនេះដល់ដល់វានេះនេះមើលមែនអត់ងាប់នេះចឹងយ៉ាមិនបាច់វិញតែសិតមានជើងសៀតពុលហូតពុលតែនេះយករំលែកមកទីត្រង់តិចទៅក្រោយតិចនេះតើច្រកនេះវាលវាលនេះក្រែងបានប្រហែលជើងតនឹងទីនឹងយកមកយកមកនេះម៉ូតូពីមុននេះយើងចូលច្រកត្រេះវាលវាលឃើញបានពីបិចបាយទេមក10-20 នាទីទៀតអីទេឃើញទៅនេះវាអាចដុះយើងមើលឃើញវាដុះបានមួយជើងពីរជើងទៀតសេះនោះយំសត្វសេះនោះនេះឃើញទេតោះអឺឃើញមកចាក់មកជើងសិឃើញតែគេបែកអស់
Bẹp sắt.